ทอมกำลังที่ดาว Today ISP get connected ព័ត៌មានបឋមនេះគឺថាអ្នកជំនាញនៅសភាបានបញ្ចប់ការសិក្សាលើច្បាប់ដែលបានបើកផ្លូវឲ្យអតីតថ្នាក់ដឹកនាំបកប្រឆាំងបាទគណៈកម្មការជំនាញផ្នែកច្បាប់និងនីតិកម្មនៃរដ្ឋសភាបានសិក្សាលម្អិតរួចហើយលើសំណើសុំធ្វើវិសោធនកម្មមាត្រា45ថ្មីស្ទួននៃច្បាប់ស្ដីពីគណៈបកនយោបាយការកែច្បាប់នេះគឺដើម្បីបើកច្រកឲ្យថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិចូលធ្វើនយោបាយវិញក្រោយពីពិនិត្យរួចគណៈកម្មការជំនាញនៃរដ្ឋសភាក៏បានយល់ព្រមលើសំណើសុំធ្វើវិសោធនកម្មនេះហើយបានបញ្ជូនទៅគណៈកម្មាធិការអចិន្ត្រៃយ៍វិញព័ត៌មានពីរដ្ឋសភាបានដឹងថាគណៈកម្មាធិការអចិន្ត្រៃយ៍បានបើកកិច្ចប្រជុំនៅថ្ងៃទី11ខែធ្នូឆ្នាំ2018ដើម្បីកំណត់កាលបរិច្ឆេទនៃកិច្ចប្រជុំពេញអង្គរដ្ឋសភាលើសំណើសុំកែច្បាប់លើមាត្រា45ថ្មីស្ទួននៃច្បាប់ស្តីពីគណៈបកនយោបាយដែលបានចែងថាតុលាការកំពូលអាចរំលាយគណៈបកនយោបាយណាមួយបានហើយថ្នាក់ដឹកនាំនៃគណៈបកនោះក៏អាចត្រូវបានបិទសិទ្ធិមិនឲ្យធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំផងដែរប៉ុន្តែនៅពេលមាត្រានេះត្រូវបានកែប្រែរួចអ្នកជាប់បំរាមរបស់តុលាការកំពូលអាចនឹងមានឱកាសបានវិលចូលកាន់ក្នុងឆាកនយោបាយវិញមុនការកំណត់5ឆ្នាំខ្លឹមសារដែលនឹងត្រូវបញ្ចូលនៅក្នុងមាត្រានេះគឺនាយករដ្ឋមន្ត្រីជាអ្នកមានសិទ្ធិថ្វាយសំណើទៅព្រះមហាក្សត្រដើម្បីសុំឲ្យព្រះអង្គប្រទាននីតិសម្បទាដល់អ្នកទាំងនោះហើយឲ្យពួកគេទទួលបានសិទ្ធិធ្វើនយោបាយដូចមុនសម្ដេចកាឡាហុំសោះខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏ធ្លាប់បានបង្ហើបថាភាគច្រើននៃអតីតថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិអាចនឹងមានសង្ឃឹមដោយសារតែពួកគេបានអនុវត្តតាមសាលដីការបស់តុលាការកំពូលលោករដ្ឋមន្ត្រីបានបន្តថាអ្នកដែលមិនគោរពមានតិចតួចប៉ុណ្ណោះរដ្ឋាភិបាលបានប្រកាសថាការកែប្រែច្បាប់ត្រង់ចំណុចនេះគឺដើម្បីពង្រឹងសិទ្ធិមនុស្សនិងនីតិរដ្ឋព្រមទាំងឈរលើស្មារតីផ្សះផ្សាជាតិផងដែរបាទចឹងជុំវិញការធ្វើវិសោធនកម្មនៃច្បាប់ត្រង់មាត្រា45ថ្មីស្ទួននេះគឺថាហាក់បីដូចជាធ្វើឲ្យខាងគណៈបក្សសង្គ្រោះជាតិមានសង្ឃឹមច្រើនបាទអាចនឹងវិលមកចូលធ្វើនយោបាយវិញមុនការកំណត់នៃតុលាការកំពូលដែលបានសម្រេចបាទបាទនេះគឺជាការមួយល្អប្រសើរណាស់នៅពេលដែលរួមរួមសាមគ្គីហើយក៏ដូចជាមានការចូលមកវិញគឺជាការមួយសម្រាប់បងប្អូនប្រជាប្រដ្ឋជើងទាំងអស់គ្នាមិនថាអញ្ចឹងបាទដូច្នេះនេះដែលដូចជាលោកសេចក្ដីបានធ្វើការជម្រាបជូនទៅដល់ពុកម៉ែបងប្អូនប្រជាប្រដ្ឋជើងបានដឹងអំពីដំណឹងនេះប្រកាសជាកំពុងតែគិតថាប្រទេសជាតិកម្ពុជាយើងប្រកាសជាមានសុខសบายរហូតហើយមិនថាអញ្ចឹងលោកណា